Maybe a hood. What does he know about living in the hood? Hood hood ពាក្យមួយនេះមានត្រពាក្យជានាមហើយវាមានន័យ3ន័យទី1គឺផ្នែកដែលជាមួកដែលជាប់នឹងអាវ hoodie ន័យទី2របស់វាគឺពាក្យថា hood គឺជាពាក្យកាត់នៃពាក្យ neighborhood ដែលមានន័យថាស្រុកឬសហគមន៍មួយដែលគេរស់នៅជាពិសេសនៅក្នុងក្រុងឧទាហរណ៍ We were brought up in the same neighborhood We were brought up in the same neighborhood មានន័យថាពួកយើងត្រូវបានចិញ្ចឹមបីបាច់ថែរក្សាឲ្យធំដឹងក្តីឡើងនៅក្នុងសហគមន៍តែមួយន័យទី3របស់ពាក្យថា hood គឺក្មេងទំនើងឬឧក្រិដ្ឋជនឧទាហរណ៍ He got beaten up by the hoods on his way here He got beaten up by the hoods on his way here មានន័យថាគាត់បានត្រូវបានវាយដោយពួកក្មេងទំនើងនៅតាមផ្លូវមកទីនេះ